រឿងបរិញ្ញាមនុស្សឲ្យធ្វើកុសលធម៌នេះណាវាបានសម្រាប់តែមនុស្សមានធាតុជាសប្បុរសទេអញ្ចឹងណាហើយបើអត់មានធាតុជាសប្បុរសទេកុំនិយាយរឿងបុណ្យកុំនិយាយរឿងកុសលខ្ពើមអញ្ចឹងណាណ៎ប៉ុន្តែបើមនុស្សមានធាតុជាសប្បុរសហើយមកប្រមូលទៅធ្វើបាបវិញក៏មិនបានដែរដូចគ្នាឃើញទេអញ្ចឹងបានបងសម្ដែងថាសុការាំងសាទនាសាទបាពេនតុការាំងឃើញទេបុគ្គលល្អបុគ្គលល្អធ្វើល្អបានដោយងាយក៏ប៉ុន្តែធ្វើអាក្រក់បានដោយលំបាកណាដូចយើងអីចឹងយើងអត់មានរឿងអីឲ្យយើងទៅស្លាប់នៅយើងធ្វើកើតដែរធ្វើកើតដែរធ្វើអត់កើតទេបាច់ដល់មនុស្សទេគ្រាន់តែឲ្យទៅអាកមន់ហ្នឹងក៏បាក់ដែរពេលអកុសលចិត្តកើតធ្វើអត់កើតទេហ្នឹងហើយប៉ុន្តែបុគ្គលអាក្រក់ធ្វើអាក្រក់បានដោយងាយតែធ្វើល្អបានដោយលំបាកឃើញទេអញ្ចឹងมันសំខាន់ថាតើធម៌ពុទ្ធនឹងល្អប៉ុណ្ណាទេវាល្អសម្រាប់តែអ្នកមានសទ្ធាទេមែនទេហើយរឿងនេះវាមានតាំងពីសម័យពុទ្ធកាលមកម៉េះនិគ្រុននៅចិត្តវត្តហ្នឹងប្រឆាំងមួយព្រះអង្គដល់រហូតនិគ្រុនណាពួកនិគ្រុនពួកអីហ្នឹងប្រឆាំងមួយព្រះអង្គដល់រហូតហ្នឹងអញ្ចឹងវាអស្ចារ្យសម្រាប់តែអ្នកមានសទ្ធាជ្រះថ្លាទេហើយដោយលោកមានប្រសាសន៍អញ្ចឹងថាខ្លះទៅធ្វើបាបគេសบายដែរហ្នឹងហើយមកពីបាបវាមានធាតុសบายហ្នឹងហើយបានជាមនុស្សជាប់នៅក្នុងលោកីនេះបើសិនជាបាបហ្នឹងអត់មានធាតុសบายមនុស្សចេញពីលោកីហ្នឹងយូរហើយឃើញទេហើយទោសខ្លះមិនចាំបាច់ដល់ស្លាប់ធ្លាក់នរកផងក៏មនុស្សនៅតែធ្វើដែរវាសบายទៅចាប់លោបពៀនអ្នកដតីទៅលួចឆក់ប្លន់អ្នកគេបានទ្របគេមកសบายហ្នឹងទោះជាដឹងខ្លះខ្លះថាបើគេចាប់បានចូលគុកក៏ដោយប៉ុន្តែបានមកវាយកទៅចាយហឺហាចឹងឃើញទេតែបើសិនជាតាំងពីទៅលួចវាគ្រោះថ្នាក់រហូតវាអត់បានសบายអីសោះយកមកស៊ីមិនកើតយកមកទ្របនឹងរឹងយកមកទ្របនឹងក្តៅក្រហាយវាអត់បានសบายសោះមិនបាច់ប៉ូលីសចាប់ក៏វាឈប់លួចដែរមែនអត់ដោយសារលួចបានមកវាហឺហាបានដែរណាហ្នឹងហើយឃើញវាមានអាធិធសบายដែរណាបានមនុស្សចេះបន្តធ្វើអាក្រក់តទៅទៀតណាបើសិនជាតាំងទៅលួចលួចម្ដងដាច់ម្រាមមួយយកទ្របគេមករៀបស៊ីដាក់ចូលក្នុងមាត់លួចអាលាកអណ្ដាតឧទាហរណ៍មិនបាច់ប៉ូលីសចាប់ទេវាឈប់ឯងមកប៉ុន្តែតែលួចបានមកវាទៅធ្វើអ្នកមានមួយផ្លេតទៅឃើញទេមានស្រីឆ្វេងស្ដាំចឹងមកឲ្យលុយធីបចឹងទៅឃើញវាបានសบายចឹងដល់សบายចឹងមិនងាយឲ្យគាត់លះអានឹងកើតឃើញទេ